យកលក់មកក៏100 200ដែរ។ ទៅមកទៅឲ្យ។ អូនណានៅថ្មីទេនេះកុំមកខាប់ទៅមក។ ចំអាទូរស័ព្ទទុកនឹងមិញតាអឺទៅណាបាត់ហើយអើយម្ចាស់ហាងចាស់ហាងចាស់ហាងទៅណាអី? មិនមិនចោលមិនមានកាយណា។ ទូរស័ព្ទខ្ញុំទុកនៅនេះមិញហើយចូលទៅទុកឲ្យផ្លែតសោះបាត់ឆឹងហ្មងហើយឥឡូវគិតមិន ទូរស័ព្ទចេះ ហាងមួយថ្ងៃនេះខ្ញុំទុកនឹងមិញមិញហ្នឹងចេញពីចូលទុកទឹកមកហើយជាខ្ទង់ប្រហែល3នាទី។ បាត់ទូរស័ព្ទហើយឯងចូលលុបទឹកមិនក៏មិនយកទូរស័ព្ទទៅផងមិនក៏ទុកចោលចឹង។ អាហើយហាងមួយថ្ងៃមិនទំនួលខុសត្រូវឯងខ្ញុំមកពីគិតថាហាងមួយថ្ងៃហ្នឹងល្អត្រឹមត្រូវហើយដល់ពេលទុកទូរស័ព្ទមកផ្លែលេងបាត់អញ្ចឹងហើយលើថ្ងៃគិតដោះស្រាយមិនខ្ញុំ។ ណែអូនហាងនេះហាងកាហ្វេតោះសម្បត្តិអនឯងអូនឯងគួរយកតាមខ្លួនទៅដល់ពេលបាត់នឹងឲ្យបងទទួលខុសត្រូវវិញសម អើយចាស់ហាងអើយមានទំនួលខុសត្រូវអញ្ចឹងក្មេងៗពីរនាក់ហ្នឹងទៅណាបាត់ហើយខ្ញុំសង្ស័យពីរនាក់ហ្នឹងហ្មង។ អូពីរនាក់ហ្នឹងឯងគេភ្ញៀវតាគេគិតលុយទៅបាត់ឯងហើយមានពាក់ព័ន្ធមើលអនឯង។ អូខ្ញុំសង្ស័យតែក្មេងពីរនាក់ហ្នឹងណាលួចរបស់ខ្ញុំហ្មងព្រោះអង្គុយចិត្តខ្ញុំមិញហ្នឹងអា ណែអូនណាអូនឯងមានផតតាងឯងចោតគេហ្នឹងចោតអត់ត្រឹមត្រូវយ៉ាគេប្តឹងវិញ។ ហុយហាងអើយមានទំនួលខុសត្រូវអញ្ចឹងថ្ងៃក្រោយឈប់មកផឹកណា។ ឡូឡូឡូអត់លឺចឹងឡូ។ ឱកាសម្ដងទៀតហើយគិតទៅហាងកាហ្វេនេះយើងរកលុយបានច្រើនណាស់តោះអូអូច្រើនអូនឱកាសយើងទៀតហើយតោះកុំមកខាប់ទេទៅមក។ ប៉ុណ្្នឹងហ្នឹងហើយហ្នឹងរៀបចំអ្វីដែលបងប្រាប់ហ្នឹងទៅគេបានអញ្ចឹងមានកាបូបលុយទៅនៅក្នុងវិញអឺបាត់លុយអលីចំលុយទៅណាហើយបងចាស់ហាង? អូមានកាយបងអឺបងមានកាយហ៎ឬត្រូវការកំងឯទៀត? អត់ទេបងចង់និយាយថាមិញកាបូបលុយខ្ញុំទុកហ្នឹងហើយឥឡូវស្រាប់តែមកមកវិញបាត់លុយអស់លីងហើយបាយមានឃើញលុយអត់មិញ? អឺមិញខ្ញុំកវលកប់បញ្ជីទៅនោះហើយមិនបានទុកកាបូបចោលចឹង។ ខ្ញុំមិនបានទុកកាបូបនឹងចោលទេមិញហ្នឹងខ្ញុំម្ល៉េះនិយាយទូរស័ព្ទហើយខ្ញុំទុកកាបូបនៅហ្នឹងខ្ញុំដើរទៅក្រៅវាអត់មានសេវាហើយដល់ពេលខ្ញុំចូលមកវិញស្រាប់តែកាបូបលុយនៅខាងនោះហើយបើកមកគឺអត់មានលុយលុយកระดาษ50000នេះបាត់អស់លីង។ អឺចប់ហើយអញ្ចឹងម្សិលមិញម្នាក់នោះបាត់ទូរស័ព្ទឥឡូវបាត់លុយទៀតអញ្ចឹងណាលួចទៅ? ហេខ្ញុំឆ្ងល់ហាងមកឯងដល់នេះអត់មានកាមេរ៉ាសុវត្ថិភាពអីទេណាហើយនេះពីរអ្នកផឹកកាហ្វេមិញតាណាបាត់ហើយប្រុសមួយស្រីមួយមិញអង្គុយនេះនេះលើតាណាបាត់ហើយ? អូអឺពីរអ្នកហ្នឹងគេគិតលុយទៅបាត់ហើយតាហើយពីរអ្នកហ្នឹងម៉ួយប្រចាំហាងរបស់ខ្ញុំតា។ មួយប្រចាំហាងគឺក៏ចោលប្រចាំហាងប្រកាសនេះឥឡូវនេះ។ បងនិយាយចោលប្រចាំហាងមិនខ្ញុំហាងកាហ្វេរបស់ខ្ញុំមកត្រឹមត្រូវណា។ បើហាងកាហ្វេបងឯងធ្វើធ្វើមិនក៏បាត់លុយចុះហេមានកាមេរ៉ាតាឥឡូវបើឯងឆែកកាមេរ៉ាទៅចង់នឹងចោលចោលដឹងហើយ។ នឹងហ្នឹងអត់អីទេឥឡូវចាំខ្ញុំឆែកកាមេរ៉ាឲ្យបងឯងធ្វើចិត្តឲ្យជាក់សិនណាបងទៅឆែកកាមេរ៉ាឲ្យ។ ហ្នឹងហើយបើបងឯងចង់ខ្ញុំទៅជាក់ចិត្តបើឯងទៅឆែកកាមេរ៉ាចង់នឹងថាអាមួយណាជាចោលប្រកាស។ ហ្នឹងហើយហ្នឹងហើយ។ ដល់កហ្មងនៅហាងស្អីចោលមានអីចឹង? អូពីរអ្នកនឹងសោះអូនណាមិញណាបងឆែកកាមេរ៉ាឃើញហើយថាណាជាចោលមកទៅជាមួយបង។ អូអត់អីបងតោះចង់ដឹងមើលអាចោលមកមិន អូនណាគិតទៅហាងកាហ្វេនេះនាំសំណាងឲ្យយើងហ្មងយើងរកលុយពីហ្នឹងបានច្រើនណាស់ណានេះគេចូលមួយផ្លែត4 10ម៉ឺនណាមួយផ្លែតទូរស័ព្ទមួយនេះសាច់បណ្ដោយ។ ហ្នឹងឯងបងប៉ុន្តែខ្ញុំគាត់ថាយើងរកតែផ្អាកខ្លះទៅរឿងលួចហ្នឹងព្រោះដោយសារអីយើងលួចគេញឹកដែរហើយគេចាប់បានចាំចាយអស់ចាំយើងមកលួចទៀត។ ហ៎តែបងដូចជាអត់គិតនៅណៃលួចឲ្យញាប់បានបានលុយច្រើនណៃយល់អត់អញ្ចឹងយកទៅ លួចញឹកលួចញាប់ឯង អញ្ចឹងណាកន្លែងខ្ញុំហ្នឹងមិនមែនកន្លែងសម្រាប់ចោលលួចទេ បងបងឯងមានអីនេះខ្ញុំអត់យល់ទេនេះខ្ញុំប្រញាប់ណាស់ទេហើយថៃហ្នឹង អូថៃឯងមួយផ្លែតទូរស័ព្ទមួយមួយផ្លែត20ម៉ឺនមិនកន្លែងខ្ញុំកន្លែងលួចឯងហ៎ បងអាបងឯងនិយាយដូចជាច្រឡំឯងមើលសាច់ឈាមខ្ញុំផងនេះហ៎សាច់ឈាមរបស់ហ្នឹងទៅលួចលុយគេអាម៉េចខ្ញុំអត់យល់ទេមែនណាថៃហ្នឹង ត្រូវហើយបងឯងកុំចេះចោលពួកខ្ញុំពួកខ្ញុំមកមិនមែនចោលលួចទេរូបរាងតែអាស្អាតបាតមើលមើលសំជាចោលអត់ បងឯងច្រឡំឯងហ៎ អូច្រឡំអញ្ចឹងឯងណែបាច់មកបកកែទេលុយនេះគឺលុយរបស់ខ្ញុំឯនេះក្រដាស់50000នេះខ្ញុំបាត់ឯងអូនឯងកុំមកចង់កិច្ចវេះហ៎ ណែខ្ញុំហ៎បានឆែកកាមេរ៉ាហើយទាំងទូរស័ព្ទទាំងលុយគឺប្អូនទាំងពីរនាក់ឯងហ្នឹងអ្នកលួចតូនបាញ់និយាយច្រើនទេអូនឯងចាប់ខាងស្រីបងចាប់ប្រុសយកទៅប៉ុស្ មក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  បើចាំវិញ ទៅទៅ អេបង មក អត់ទេ